ថ្ងៃនេះមកចែកចំណេះដឹងពាក់ព័ន្ធនឹងការចិញ្ចឹមកណ្ដូបនេះបងប្អូនហើយកណ្ដូបស្រួលចិញ្ចឹមទេបងប្អូនយើងអត់ចុះច្រើនណាចុះតិចបំផុតដើមទុនព្រោះអីយើងអត់មានទិញចំណីអាហារឲ្យស៊ីទេបងប្អូនអ្នកចិញ្ចឹមខ្លះគាត់អាចនឹងទិញអាពួកកតុពួកអីដាក់ឲ្យស៊ីអញ្ចឹងបងប្អូនតែខ្ញុំអត់ទេខ្ញុំជិលណាស់ពួកអី ប្រភេទកតុនេះគឺយើងដាក់ទៅវាហានិភ័យបងប្អូនពេលដែលវាធ្លាក់ទៅដល់មុងណាធ្លាក់ដល់ស្បៃមុងគឺវាកកេស៊ីមុងអស់បងប្អូនខ្ញុំដាក់តែមួយសាមកគឺខ្ញុំសង្កេតមើលវាខុសបកដីអញ្ចឹងទៅខ្ញុំក៏ឈប់ទៅបងប្អូនហើយថ្ងៃនេះភ្លៀងមេឃបើខ្ញុំវាចិត្តរើត្រង់ហ្នឹងបងប្អូនអញ្ចឹងទៅខ្ញុំអត់អត់ដាក់ដបូលវាអាតែវាចាប់គូហើយថ្ងៃនេះខ្ញុំដាក់ខ្សាច់ហើយអញ្ចឹងពីរបីថ្ងៃទៀតខ្ញុំអាចចាប់លក់ហើយ គេថាខ្ញុំខ្ជិលដាក់ដបូលហើយសម្រាប់ការចិញ្ចឹមវិញគឺសំខាន់មុងបងប្អូនបងប្អូនខ្លះគឺគាត់ដាក់ម៉ាសាគាត់ដូរមុងហ្នឹងបងប្អូនតែខាងខ្ញុំអត់ទេមុងមួយនេះខ្ញុំដាក់ជាមួយនឹងរោងហ្នឹងបងប្អូនជាមួយនឹងរោងវាហ្នឹងរយៈពេលមួយឆ្នាំហ្នឹងបងប្អូនមុងហ្នឹងខ្ញុំខន់តែជួសជុលវាខ្លះទៅយើងអាចប្រើបានអាហ្នឹងវាជាផលចំណេញមួយដែរបងប្អូនស្បៃមុងមួយដុំគឺមានតម្លៃ50000 40000ជាងអីចឹងទៅបងប្អូនដុំបើពណ៌ល្អមានរហូតដល់70000 80000អីណាបងប្អូនតាមគុណភាពរបស់វាទៅហើយសម្រាប់ខ្ញុំខ្ញុំប្រើអានេះខ្ញុំដំបងខ្ញុំសាកមើលបងប្អូនខ្ញុំប្រើអាដុំតា35000ឯនេះ35000ស្បៃមុងណា35000ហើយខ្ញុំប្រើរយៈពេលមួយឆ្នាំហ្នឹងខ្ញុំជួសជុលសំខាន់នេះបងប្អូនពួកអាចចឹងអានេះពេលដែលវាចាប់គូពងបងប្អូនវាញែកវាយកកតុយវាញែកញែកដើម្បីចាក់ពងដល់ហើយទៅបើសិនជាយើងខ្ជិលខ្ញុំឃើញភាគច្រើនគឺគាត់នឹងដូរបងប្អូនគាត់នឹងយកបីមុងដូរអ្នកខ្លះដូរបាតដូរអីចឹងទៅមានអ្នកខ្លះទៀតគឺគាត់ដូរទាំងមុងទាំងអស់ហ្នឹងបងប្អូនគាត់ធ្វើថ្មីអាហ្នឹងវាជាខាតរបស់យើងមួយបងប្អូនខាតចំណូលចុះស្បៃមុងមួយវា40000 30000ជាងឬក៏ទៅ50000 70000 80000អីចឹងទៅដល់ពេលតែយើងដូរវាគ្រប់តវៈយើងអត់មានផលចំណេញប៉ុន្មានទេកដោបមកត្រង់នេះនេះឃើញប៉ុណ្ណេះបើសិនជាវាថ្លៃអាចបានខ្ទង់20ម៉ឺនបងប្អូនតាម20ម៉ឺននេះទេ20ម៉ឺនតិចតួចទេបើសិនបាន1គីឡូ2ម៉ឺននេះណា2ម៉ឺនតិចតួចហ្នឹងឯង